បាទសួស្តីកូនម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកតីមកវិសូមជូនកលិចព័ត៌មានមួយជាអំពីក្រសួងដាក់បំរាមតេនីខ្វាន់តែសម័យខ្លួនថាអត់ពេលសូមចូលសិល្បៈបាទរដ្ឋសម្ដែងជិតស៊ីដេនីខ្វាន់ខ្លាចជាផ្ទាំងសិទ្ធិរីគុណពីអ្នកធម្មតារហូតដល់មន្ត្រីក្រសួងវប្បធម៌លើពីនេះទៀតមានការចេញបំរាមមិនឲ្យតារាចិត្តសឿងរូបនេះចូលប្រឡូកក្នុងកម្មវិធីទូរទស្សន៍ផ្នែកសិល្បៈដើម្បីជាឧទាហរណ៍តារាផ្សេងផ្សេងក្រោយពេលដេនីខ្វាន់ដកចំហសម្ដែងសាច់តារារូបនេះរូបនេះអាចវិលមកសម្ដែងក្រោយពេលមានការលើកលែងតារាសម្ដែងសិចស៊ីដេននីខ្វាន់នៅតែមិនទាន់ងាកទៅរកអាជីពអ្នកសម្ដែងភាពយន្តវិញនៅឡើយទេដោយសារកញ្ញាលើកហេតុផលថារវល់ការងាររកស៊ីច្រើនតែបញ្ជាក់ដូច្នេះបន្ទាប់ពីតារាចូលចិត្តសម្ដែងតាមទ្រង់រូបនេះក៏ត្រូវក្រសួងវប្បធម៌ចិត្តសិល្បៈដាក់អំរាមពីការថតផ្សាយភាពយន្តឡើងឆាកមន្ត្រីការពីពេលថ្មីថ្មីនេះកញ្ញាដែលនិខនជាថាបញ្ហាចូលសិល្បៈវិញខ្ញុំមិនប៉ុនច្បាស់ឆ្លើយទេបងព្រោះអីពេលនេះខ្ញុំកំពុងតែរវល់នឹងការងាររបរថ្មីបាទយ៉ាងណាក៏ដោយតារាសិក្សាខាងលើបញ្ជាក់ថាអាជីពជាសិល្បៈកញ្ញានៅតែស្រឡាញ់និងចូលចិត្តហើយថ្ងៃណាមួយកញ្ញានឹងប្រឡូកជាថ្មីនៅពេលមុខរបរចំនួនទទួលបានផ្លែផ្កាព្រមទាំងមានពេលវេលាច្រើនវិញបាទឯតនឹងការបញ្ចេញភាពសិក្សាដែលនិខននៅតែបង្ហាញភាពសិទ្ធិរបស់ខ្លួនមិនចាញ់ពីមុនទេក៏ប៉ុន្តែសម្រាប់ការបង្ហាញភាពសិទ្ធិតាមភាពយន្តនិងឡើងឆាកអន្តរជាតិកញ្ញាប្រាប់ថាមិនដូចមុននោះទេបាទអញ្ចឹងនេះជារូបភាពបាទបាទអញ្ចឹងនេះជារូបភាពរបស់គាត់និងប្រសនារបស់គាត់បាទបាទជូនគាត់ដើមទ្រូងគាត់ស្អាតមែនទែនបាទសូមអរគុណដល់ការតាមដានព័ត៌មានហើយសូមជួយ Subscribe ឆានែលខ្ញុំផងដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹងការបាទអរគុណ